1963ថ្ងៃទី9វិច្ឆិកាឆ្នាំ1953អាណានិគមនិយមបារាំងដកចេញពីប្រទេសកម្ពុជាពិធីប្រគល់អំណាចខាងយោធារបស់មេបញ្ជាការបារាំងចំពោះព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្រោមព្រះរាជាធិបតីភាពព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះបាទសម្តេចព្រះនរោត្តមសីហនុរួមជាមួយទាហាននៃកងទ័ពជាតិដើម្បីការពារព្រំដែននៃមាតុភូមិនាឆ្នាំ1950ព្រះបាទសម្តេចព្រះនរោត្តមសីហនុឡើងគ្រងរាជសម្បត្តិនាឆ្នាំ1941និងដាក់រាជសម្បត្តិថ្វាយព្រះបិតាវិញនាឆ្នាំ1955ដើម្បីឋិតនៅជាប់ជាមួយប្រជាពលរដ្ឋបានសម្ដែងនឹងការគាំទ្រចំពោះព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាក្សត្រប្រជាធិបតេយ្យអាស្រ័យសភាបោះឆ្នោតជាសកលនឹងដោយចំពោះដើម្បីជ្រើសរើសតំណាងរាស្ត្រនេះប្រជារាស្ត្រអាចលើកឡើងនៅបញ្ហានយោបាយឬរដ្ឋបាលហើយសមាជិកនេះអាចដេញដោលឬចោទសួររាជរដ្ឋាភិបាលបានទៀតផងព្រះប្រមុខរដ្ឋជាព្រះរាជាធិបតីភាពនៃការពិភាក្សាបណ្ណាការជាមួយប្រជាពលរដ្ឋក្នុងមួយខែម្ដងព្រះប្រមុខរដ្ឋយាងចូលរួមជាព្រះរាជាធិបតីដើម្បីទទួលពាក្យបណ្ដឹងដោយផ្ទាល់ព្រះអង្គពីកសិករកម្មករនិងប្រជាពលរដ្ឋទាំងប្រុសស្រីប្រចាំសប្តាហ៍របស់ព្រះប្រមុខរដ្ឋចំពោះជនរួមជាតិតាមខេត្តនីមួយនីមួយចូលរួមក្នុងហត្ថកម្មដែលជាប្រយោជន៍នៃមូលដ្ឋានប
ប្រមុខរដ្ឋចូលរួមក្នុងការងារសាធារណការស្ថាបនានិងពិធីសម្ពោធគេហដ្ឋានកសិករក្រីក្រផលិតកម្មកសិកម្មតាមប្រពៃណីអង្គរពិធីច្រត់ព្រះនង្គ័លដោយព្រះប្រមុខរដ្ឋទ្រង់គ្រឿងជាប្រពៃណីប្រជារាស្ត្រឧបត្ថម្ភគាំទ្រដោយរាជរដ្ឋាភិបាលរដ្ឋនិងនយោបាយទឹកការជំរុញកិច្ចការស្ថាបនាជាតិកសាងជាតិពិធីសម្ពោធនិងអ្នកដឹកនាំក្នុងការប្រទាននិងប្រគល់ជ័យលាភីនៃកីឡាករកម្ពុជានៅក្នុងកីឡាអាស៊ី
năm 1763 การดันดามกวิ้งในปราสาทประวิหีจิตติสกัดได้เติร์ปประเทศไทยกันกับโดยอยู่ที่หนึ่งเขาฉบับบานจิจันฉน้ำดับฉน้ำกลายปีกาฉบังดันดามไอกริจินตรงจิตกัมพูชีบานเลือกล้างจิตไม้เลือปราสาทประวิหีเลือกติดดับในติวีบอนไอกริจินได้ดันดามกวิ้งในชนะมวยปอนประมาณ50 ปีได้เปรียบประมุกรอดรวมชีมวยประชีพโปรดวิมีนไอกริจนั่งเป็ดหุกเกลาทันชิดโอลัมปิกตะบันก่อสร้างหลังดำไปรุมเลือกควบอนุสาวรีในการดันดามบานมกวิ้งในเซรีพิมจินกรณาจะเอามาจากชีวิตตะบงนั่งสำดักประเดี๋ยวอาแกมหาไซจิตีกรุปสการะสำดักโลกจมติวไออุดมโลกโลกไซในเนียงกัญญาประยมตุริเจสนิกจุนจิตีกรุปไซเพียบยนไอกษาสไนอัมปีประเดี๋ยวชีวะประวัติสังขัยประบอบประกาศนาประบาทสำดักประนรดำสีหนุព្រះមហាក្សត្រនៃប្រជាណាចក្រកម្ពុជាក្នុងអំឡុងឆ្នាំ1941ដល់1963នៅពេលនេះចាប់តែប៉ុណ្ណេះក្នុងឱកាសនេះដែរទូព្រះបង្គំយើងខ្ញុំទាំងអស់គ្នាជាមន្ត្រីរាជការបុគ្គលិកនយោជិតនៃអគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជាសូមព្រះបរមរាជានុញ្ញាតថ្វាយនៅព្រះពរជ័យសិរីមង្គលវិបុលសុខគ្រប់ប្រការបាយចម្ពោះព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះរាជអគ្គមហេសីនិងសូមសម្ដែងថ្វាយនៅកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅចម្ពោះព្រះមហាករុណាធិគុណដ៏វិសេសថ្លៃថ្លាដែលព្រះករុណាជាអង្គម្ចាស់និងសម្ដេចព្រះរាជអគ្គមហេសីបានបំពេញព្រះរាជតួនាទីជាព្រះមហាក្សត្រជានិមិត្តរូបនៃព្រះបិតាបង្រួបបង្រួមជាតិផ្សះផ្សាជាតិនឹងត្រង់គង់ជាមលុបយ៉ាងត្រជាក់ត្រជុំដល់កូនចៅទាំងអស់គ្នាតរៀងទៅជម្រាបសួរអ្នកនាងកញ្ញាលោកលោកស្រីជាទីមេត្រីតាមរយៈកម្មវិធីស្ត្រីនិងពលកម្មយើងខ្ញុំបានលើកមកផ្សាយជូននូវបញ្ហានិងដំណោះស្រាយលើការងារនិងមុខរបរមួយចំនួនរួចមកហើយសម្រាប់ស្ត្រី
ហើយកម្មវិធីសម្រាប់ថ្ងៃនេះសូមប្រិយមិត្តស្វែងយល់លើមុខរបរមួយដែលកើតមានថ្មីក្នុងប៉ុន្មានឆ្នាំនេះនៅកម្ពុជាយើងគឺមុខរបរឃោសនាលក់ស្រាបៀរចាស់កម្មវិធីនេះយើងចង់បង្ហាញជូននៅបញ្ហាដែលកើតមាននៅក្នុងការងាររបស់នារីឃោសនាលក់ស្រាបៀរដូច្នេះសូមអញ្ជើញប្រិយមិត្តតាមដានស្វែងយល់ដោយមេត្រីពីមុននាងខ្ញុំក៏មិននឹកឃើញថានាងខ្ញុំបានមកឡើងវិញ្ញាណនៅខេត្តពោធិ៍សាត់ដែរតែកាលហ្នឹងមកលេងដល់ជួបគេកន្លែងក្រុមហ៊ុនគេហៅចូលធ្វើការនៅឃើញថាការងារហ្នឹងក៏បានប្រកាសខ្លះអីជួយដល់ម៉ាក់ប៉ានៅផ្ទះក៏សម្រាប់ចូលការងារថៃរឿងទៅខ្ញុំមកឡង់ដើម្បីយកអំរៃទៅជូនម៉ាក់របស់ខ្ញុំគាត់ចាស់ជរាហើយក៏អត់មានមុខបយទេការងារវាមិនសូវពិបាកប្រហែលទេពិបាកញាវជាងការយើងសួរគេទៅគេមិនហូបអីចឹងណាពិបាកសួរគេថាពូប្រសាអញ្ចឹងគេអត់ហូបហើយណាមួយគេខឹងគេរកវាយខ្ញុំអីចឹងចាខ្ញុំមកពីខេត្តបាត់ដំបងបានជួយខ្ញុំជ្រើសរើសយកមុខបយហ្នឹងមកពីទីជីវភាពរបស់អ្នកខ្ញុំអត់វាអត់គ្រប់គ្រាន់ទេណាតើក្រោត្រង់ភាសាខ្ញុំគេមិនចាំងឲ្យធ្វើទេក៏ប៉ុន្តែដល់ពេលគិតទៅថាការងារអីក៏ដោយឲ្យតែយើងធ្វើហើយយើងទុកចិត្តខ្លួនយើងអាចធ្វើបានហើយយើងអាចធ្វើបានថ្លៃថ្នូរវាត្រូវថ្លៃថ្នូរឯទៅលើមេត្រាច្បាប់នៃរដ្ឋធម្មនុញ្ញកាលណាយើងនិយាយអំពីសិទ្ធិរបស់ប្រជាពលរដ្ឋយើងឃើញនៅក្នុងមេត្រាទី36បានចែងច្បាស់ហើយថាប្រជាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិជ្រើសរើសមុខរបរសមស្របតាមសមត្ថភាពរបស់ខ្លួននិងតាមសេចក្តីត្រូវការរបស់សង្គមដូច្នេះយើងឃើញថាបើយើងចាត់ទុកថានារីឡង់សេគឺជាមុខរបរមួយយើងអាចនិយាយបានថានោះគឺជាសិទ្ធិក្នុងការជ្រើសរើសមុខរបររបស់គេហើយបើនិយាយអំពីសេចក្តីត្រូវការរបស់សង្គមយើងឃើញថានៅក្នុងដំណាក់កាលអភិវឌ្ឍប្រទេសជាតិដែលឈានចេញពីការប្រកបមុខរបរជាបែបក្រុមហ៊ុនឬមួយក៏មានការលក់ដូរទីផ្សារសេរីហ្នឹងយើងឃើញថាមានការប្រកួតប្រជែងផ្នែកទីផ្សារដូច្នេះគឺជាចាំបាច់គឺគេត្រូវការឲ្យមានជានារីដែលជាអ្នកផ្សព្វផ្សាយនៅមុខតំណែងរបស់គេដែលយើងចំពោះភេសជ្ជៈយើងចាត់ទុកថាជានារីឡង់សេនោះយើងឃើញថាវាបើនិយាយពីមុខរបរគឺគ្មានអីដែលយើងគួរឲ្យរិះគន់ទេពីព្រោះនេះគឺជាការជ្រើសរើសជាសិទ្ធិសម្រេចរបស់បុគ្គលម្នាក់ម្នាក់អ្វីដែលយើងគួរគិតយើងឃើញថាចំពោះមុខរបរនេះបើគេឲ្យតម្លៃពីខាងក្រៅទៅគេថាជាមុខរបរដែលមិនសូវមានតម្លៃចំពោះមនុស្សខ្លះដោយសារគេមានមុខរបរផ្សេងសម្រាប់ប្រកបឬមួយអ្នកខ្លះទៀតគេគិតថាមុខរបរជាច្រើនហេតុអីក៏មិនជ្រើសរើសទៅជ្រើសរើសមុខរបរនារីដងសេឧទាហរណ៍អញ្ចឹងនឹងគិតថានេះគឺជាទស្សនៈដោយឡែកដែលយើងគិតថាមនុស្សមានចិត្តមិនដូចគ្នាទេហើយមានពេលខ្លះទៀតគឺគេហៅថាសេចក្តីត្រូវការក៏ដូចជាភាពចាំបាច់ដែលតម្រូវឲ្យនារីមួយចំនួននោះជ្រើសរើសមុខរបរនេះយើងត្រូវគិតថាសង្គមដែលធ្វើឲ្យនារីឃោសនាយីរួមមកត្រូវតែស្វែងរកពីថាលុយកាក់ដោយខ្លួនឯងដើម្បីចិញ្ចឹមជីវិតចាដូច្នេះកុំគិតថាមុខរបរនេះវាថោកទាបឬក៏និយាយរួមថាធ្វើឲ្យសង្គមនឹងអាប់អោនគឺមិនត្រូវទេចាហើយនិយាយរួមថាក្រុមហ៊ុនមានច្បាប់តាមបែបបទរបស់ក្រសួងសង្គមកិច្ចការងារហើយនឹងរួមផ្សំនឹងវិន័យរបស់ផ្ទៃក្នុងរបស់ក្រុមហ៊ុន Edward ទាំងតែម្ដងចា៎ហើយចំពោះម៉ោងការងារគឺក្រុមហ៊ុនកំណត់ចាប់ដើមពីថាមុននឹងទៅធ្វើការគឺមកដល់ក្រុមហ៊ុនគឺមានវត្តមាននៅក្រុមហ៊ុនមុននឹងចេញទៅធ្វើការគឺម៉ោង3ឬក៏ម៉ោង3កន្លះកំណត់ឲ្យមកដល់ក្រុមហ៊ុនម៉ោង4នឹងចេញដំណើរទៅតាមហាងរៀងៗខ្លួនចា៎បើក្នុងនោះដែរក្រុមហ៊ុនខ្ញុំមានការបែងចែកជា2ផ្នែកគឺផ្នែកគុជនីឋាននិងផ្នែករឹងកសាលចា
nó không nói này cô chỉ đi tháng thì cầm hôn cầm nọ màu chặt đào màu tàng ấy thì màu buôn theo màu còn buồn dục hôm nay em nay ở đằng sau vẫn cứ chặt thì màu cũng phải cả lá đào màu đập môi cả lá cha nhom miền tây đồng này nơi không phân riêng nè hay là nhom thổi ca là cầm hôn ẹt bột này nè ở xa nhom cất tha càng nghe nít bất chì lọ xùm rạp khu nhòm tay bà chùm phua nẹp xếng cơ mà đang chơi thang dòng mấy tê thì thang càng nghe mình lọ mạ pha nhóm quạt ạt áo nhóm mà thôi ca năng tê là sao quạt vô thang mà nụ chỉ tràn cái phố biết thang chỉ để riêng lòng xế mình lọ tay chùm phút nhóm kết thang lọ càng nghe ở bầy tưởng ọ cho tật thay thân nô tưởng ọ ạt thao tê rê lực lên ở dương nê để ạt ạt áo tùm lấy càng nghe nông nhiều gì tràn bộ bốn nhom cái mơ như nhom mang tai như nhom mặt tơ tê như nhom thang như nhom mình chỉ say đại chạm khăn đại lục chơi bộ bốn tận ba nút tê phục nhom chạm ca nút tin đi cha miền tràn á về nhiều về tai tai mơ nghe đào nề rí khô sna cướp rụp mình mơ nghe tai rụp nhom để từng óc về năng mong từng tai về từng núi dân chơi tràn tê thương mại đầm bay ca nghe trên đầm bay chỉ phía trên dân gặp khơi đại thà bờ rác đại chụp nhiều luôn ai mình đại để dân chặt được thành chỉ sừng cung nữa có cua ta cất đại thà bờ mộc độ bờ khi này tôi chỉ mẹ luộc đồ khơi sịt chè ta dân tới ca ai ở đâu thì nâng tiền bà sân chỉ dân chỉ mẹ bật bật nằm kê thẹn không riêng nâng dân mình ai mình tu nề ri nước ban thế bị pro khôn ai để chịu bờ rác nâng có trời để run trong này thì tôi không trời đại chân bậc bên na dân thì dây tha mục bò nề ri lăng xê nâng thằng tiệp đôi môi nề ri nâng miền đất tiền mình chăm sọ mình thay thân đầu xua tha ta nẹt na để thôi ở kia nâng mình thay thân đầu và hai thì dân khôn ai đại đại chỉ nề run trong này thôi chân bậc sinh chỉ dân đại chỉ sừng cùng đôi môi chỉ nhiêu quả tệ thị chân dân kết tham một bộ nó mình xong sọc lại bà ca nào người dân mới khơi dân chui này nọ dân chui ọc rụng dân chui bình dưới bà dân đăng hơi tha vì mình xong sọc chẳng phố phanh hà lớn miên nạ mùi chùm nốn kê miên vân tay còn tham vì là kê miên lớn kháng khổng hôn nhóm bà sân chết đứng tha kê miên được tha từ kháng khá ở chân hay kê thua kê mặt thua cá còn lẹ cả nạ bọc kê mình lọ đây vì chân kháng khổng hôn nhóm đứng được tha kháng nhóm đứng anh chân tớ miền ca này nom kê để thà cũng ở phường trường hãy bờ kê tham để tham mình sẽ đặt đi vì này bọc rộng hơn vườn kho phường trường khang rộng hơn tự tu mình ban chân phố kê ở chỗ này vậy là dân tây kết dân cô na thì chui được mình thằng niêm dân chỉ sừng cung mùi thằng cào rồi mùi gặp thằng niêm dân chỉ rất tha vị ba cả đôi chị ông ca mình mới đặt tha vị ba dân cô tại cực thà ta rộng vị thi na xâm rạp chui đầm văn tư đàn nề rì tàng nụ đàm bay ở khnê cực thà ca bà có một rộng bó cư chì rừng một rộng bó bằng tay xâm khăn thì nụ trời cất đi rừng sạc của phiếp rừng mươi gặp cất đi hà nà cô rộng bọc luôn nụ Thật nhóm miên chìa phiếp kron ba khá nhóm của mình mà lòng dìa chẳng đài bà khá nhóm miên lôi cạ khá nhóm anh châm bông bán của khá nhóm mình mà lòng dìa ôi khôi kết vô nề rì khám ai dương đài Cô ca lũ nâng miên ca mơ nghe bà mát vì lũ bà bà Nhóm thôn tròn, nhóm chân tư thuở ca đôi chiếc này cắt đế bông sơ ổng lề Xôm rì rật thả bị bá, ổng ca nề nế chui nền nhóm đã chỉ sợ trầy Để chú nét ca bắt đầu chúm nét đấng cư chỉ rừng xung khăn nè Cư chúm nét đấng tăng vì phần này chế bạm Có đôi chìa chúm nét đấng khăn phần này vì thi xa nông ca thợ ở nhà tệ thì chuyên những anh cơ rục sức được bao dương để chỉ nhẹ rô xì một đồ bò nắng rụi hơi dương khơi thà dương cột cua tại thân này tương lai lúc đó nơi ở ca xâm rạp ở khi ai thật xa ông vì một đồ bò xinh tiết đại dương cất thà chứ một đồ bò đại nơi rì ai thợ bàn hay tới tam đặt tập hiệp tới tam xâm mặt tập hiệp nên cũng rất được đăng đồ bò khỉa bà sân thì miền một bộ tràn đại nề rì nó ăn chè dân chưa tha bất chia khi miền chủng rơi khăn ca bạc cọ một bộ
លោកអ្នកនាងកញ្ញាជាទីមេត្រីជាការពិតទៅការងារអ្វីមុខរបរអ្វីដែលគេបដូរនឹងកម្លាំងពលកម្មគឺជាសេចក្តីថ្លៃថ្នូរក្នុងស្ថានភាពដែលប្រទេសកំពុងអភិវឌ្ឍចំណេះដឹងរបស់ប្រជាជនមានកម្រិតជាពិសេសគឺស្ត្រីការងារដែលសង្គមយល់ថាល្អនិងកំពុងខ្ពស់គឺស្ត្រីមិនអាចចូលរួមបានច្រើននោះទេគេត្រូវតែប្រកបមុខរបរដែលលំបាកទៅតាមលទ្ធភាពរបស់គេយើងខ្ញុំសង្ឃឹមថាបញ្ហាទាំងនេះសង្គមនិងរាជរដ្ឋាភិបាលពិតជាបង្កលក្ខណៈពិសេសស្ត្រីខ្លួនឯងផ្ទាល់ត្រូវពុះពៀររៀនជំនាញពិតប្រាកដដើម្បីអភិវឌ្ឍឲ្យបានល្អប្រសើរសម្រាប់កម្មវិធីផ្សាយរបស់មណ្ឌលព័ត៌មានស្ត្រីកម្ពុជាយើងខ្ញុំនៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណនឹងសម្ដេចព្រះរាជអគ្គមហេសីជាទីគោរពសក្ការៈសូមគោរពសម្ដេចលោកជំទាវឯកឧត្តមអ្នកឧកញ៉ាលោកស្រីនៅនាងកញ្ញាប្រិយមិត្តទូរទស្សនិកជនជាទីគោរពក្នុងទិវាប្រកបដោយមហាអ្នកខត្តរិទ្ធឧត្តមឧត្តមនៃទិវាបុណ្យចម្រើនព្រះជន្មរបស់ព្រះករុណាថ្លៃវិសេសគម្រប់76យើងចូល77ព្រះវស្សាក្នុងឱកាសនេះអគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជាមានកិត្តិយសសូមថ្វាយនិងជូននៅខ្សែភាពយន្តឯកសារស្ដីអំពីកម្ពុជាឆ្នាំ1965សូមថ្វាយតតនិងអញ្ជើញទេសនាដូចតទៅកម្ពុជាឆ្នាំ1965ភ្នំពេញរាជធានីកម្ពុជាThank you.
ហុកីឡាដ្ឋានជាតិអូឡាំពិកពហុកីឡាដ្ឋានជាតិអូឡាំពិកត្រូវបានសម្ពោធដែលបានប្រព្រឹត្តទៅក្នុងមហាបរិយាកាសដ៏ឧត្តុង្គឧត្តមក្រោយពីការកសាងប្រមាណជា2ឆ្នាំសមិទ្ធផលដែលមានវិសាលភាពដ៏ធំនេះអាចទទួលទស្សនិកជនបាន100,000នាក់ព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះប្រមុខរដ្ឋបានយាងជារាជាធិបតីក្នុងពិធីសម្ពោធស្ថាបត្យកម្មដែលមានទិដ្ឋភាពដ៏ទំនើបកសាងឡើងដោយស្ថាបត្យករដែលមានប្រពៃណីអង្គរជាច្រើនសតវត្សរ៍មកហើយមហាជនជាច្រើនបានផ្ដោតទៅលើព្រះប្រមុខរដ្ឋដែលមានព្រះកិត្តិនាមដ៏ល្បីល្បាញផ្ទាល់ខ្លួនបញ្ជាក់នៅសក្ការៈឯករាជ្យinscrit une défaite au chef de l'État, père de l'indépendance. Une ovation, et voici des athlètes au nombre de 3000 prêtent serment. Et les jeux de panneaux reprennent.ទឹកទឹកភាពនេះបានធ្វើឲ្យគេរំភើបចិត្តជាខ្លាំងនៅឯករាជ្យអព្យាក្រឹតនៃព្រះរាជាណាចក្រកម្ពុជាទឹកទឹកភាពនេះបញ្ជាក់នៅសាមគ្គីភាពជាមួយខ្មែរទាំងអស់ជុំវិញព្រះប្រមុខរដ្ឋថ្ងៃដ៏វិសេសវិសាលបានចារឹកទុកនៅក្នុងស្មារតីរបស់កុលបុត្រកុលធីតាកម្ពុជាម្នាក់ម្នាក់គេចាប់អារម្មណ៍អបអរសាទរថ្ងៃបុណ្យជាមួយនឹងការចាប់អារម្មណ៍របស់គេចំពោះរស្មីនៃកម្មជ្រួចគ្រប់ពណ៌សម្តេចព្រះប្រមុខរដ្ឋនិងប្រជាពលរដ្ឋThank you.
ក្រុងភ្នំពេញមានក្រុងបាត់ដំបងកំពង់ចាមតែតូចរលឹងមិនបាញ់ខំប្រឹងតែខ្លួនទេស្រីបងមិនខំតើឲ្យចូលតែជើមិនដឹងយកគោក្នុងពេលអីលើក្រុមអង្គរThank you.
ក្រុមព្រះសីហនុសិក្សាI'm a little bit high.
នកើតកូនទៅទុកប្រកូនទៅទុកប្រកូនតាអើមិនដីទេហើយជំសិក្សាសិក្សាThank you.
ហាវិទ្យាល័យភ្នំពេញThank you.
កម្មព្រះតោច្រឡឹងមិនបាញ់ខំប្រឹងតែខ្លួនទេស្រីសិកម្មសហករនយោបាយទឹកនិងយន្តកម្មសហករI'm not afraid to die.
profession. Thanks.
ឧស្សាហកម្មThank you.
Thank you.
ពិព័រណ៍របស់សង្គមរាស្ត្រនិយមបានទាក់ទាញភ្ញៀវឲ្យនៅជាមួយកម្ពុជាយ៉ាងពិតប្រាកដ។តួលេខផលិតផលលើគ្រប់វិស័យត្រូវបានបង្ហាញជូនសាធារណជនក្នុងការកើនឡើងយ៉ាងពិតប្រាកដ។ដោយសាររូបភាពនេះហើយទាំងប្រជារាស្ត្រកម្ពុជានិងជនបរទេសមានជំនឿជឿជាក់ថានេះជាលទ្ធផលជាផ្លាច់ការរបស់ព្រះរាជាណាចក្រកម្ពុជា។ Tant personne guide ces autres illustres et leur prodigue force renseignements et indications.ករណីជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះរាជអគ្គមហេសីជាទីគោរពសក្ការៈសម្ដេចលោកជំទាវអយុធំអ្នកឧកញ៉ាលោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទូរទស្សនិកជនជាទីគោរពខ្សែបង្គំប្រកាសរណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះរាជអគ្គមហេសីជាទីគោរពសក្ការៈសូមគោរពសម្ដេចលោកជំទាវអយុធំអ្នកឧកញ៉ាលោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទូរទស្សនិកជនជាទីគោរពក្នុងព្រះរាជពិធីបុណ្យចម្រើនព្រះជន្មប្រកាសរណាជាអង្គម្ចាស់ជីវិតលើត្បូងគម្រប់ប្រជជនវសា76យើងចូល77ប្រវសាទូព្រះបង្គំយើងខ្ញុំទាំងអស់គ្នាជាកូនជាចៅនិងចៅទួតសូមថ្វាយរបាំនិងចម្រៀងថ្វាយព្រះពរThank you.
ឯកឧត្តមអ្នកអង្គញាលោកលោកស្រីអ្នកនាងកញ្ញាទូរទស្សនិកជនជាទីមេត្រីបាត់រៀងដែលចៅចៅទួតបាត លោកស្រីប្រិមត្តទូរទស្សនិកជនជាទីមេត្រីនៅពេលនេះខ្ញុំបាទអិនបញ្ញរិទ្ធនិងអ្នកស្រីម៉ៅវណ្ណិមសូមជូនព័ត៌មានដើម្បីរួមចំណែកកសាងវិស័យព្រះពុទ្ធសាសនាឲ្យមានការរីកចម្រើននៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ1998លោកជំទាវម៉ែនសំអនសភាតំណាងរាស្ត្រមណ្ឌលស្វាយរៀងបានផ្ដួចផ្ដើមធ្វើអង្គធិនមួយដើម្បីប្រមូលបច្ច័យយកទៅកសាងទីអារាមនៅវត្តថ្នោតជ្រុំក្នុងឃុំស្ពានចំឡងស្រុកស្វាយជ្រុំខេត្តស្វាយរៀងដោយមានការរួមចំណែកពីសំណាក់អាយ៉ដំលួយសុផាតអភិបាលខេត្តស្វាយរៀងអាយ៉ដំទូចសាក់អភិបាលរងខេត្តអាយ៉ដំចៅភិរុននិងលោកជំទាវព្រមទាំងអាយ៉ដំលោកជំទាវអស់លោកលោកស្រីជាពុទ្ធបរិស័ទចំណុះជើងវត្តជាច្រើនកកទៅតាមទំនៀមទម្លាប់នៃព្រះពុទ្ធសាសនាពិធីបុណ្យកឋិនទានត្រូវប្រព្រឹត្តចាប់ពីថ្ងៃ1រោចខែអាសត់ដល់ថ្ងៃ15កើតខែកដិកដែលត្រូវបានពុទ្ធបរិស័ទប្រមូលបច្ច័យចាប់ជាកុសលដែលកើតចេញអំពីទឹកចិត្តនិងសទ្ធាជ្រះថ្លារបស់ជននិជនគ្រប់រូបយកទៅកសាងទីអារាមដែលខ្លួនបានគ្រោងទុកដោយឡែកក្នុងរយៈពេលដែលពុទ្ធបរិស័ទទូទាំងប្រទេសនាំគ្នាប្រពៃធ្វើពិធីបុណ្យកឋិនទានលោកជំទាវម៉ែនសំអនអ្នកតំណាងរាស្ត្រមណ្ឌលស្វាយរៀងបានចូលរួមចំណែកយ៉ាងសកម្មនៅក្នុងការបំពេញបញ្ញកុសលប្រកបដោយទឹកចិត្តសទ្ធាជ្រះថ្លាដើម្បីរួមចំណែកលើកស្ទួយវិស័យព្រះពុទ្ធសាសនាដែលត្រូវទទួលរងនឹងការបំផ្លិចបំផ្លាញខ្ទេចខ្ទីស្ទើរគ្មានសល់កាលពីរបបប៉ុលពតបន្ទាប់ពីពិធីប្រតិសិន3ជុំជុំវិញព្រះវិហាររួចមកលោកជំទាវម៉ែនសំអនបានប្រគិនបច្ច័យដែលបានមកពីការចាប់កុសលរបស់ពុទ្ធបរិស័ទទាំងអស់វាប្រគិនដល់ព្រះចៅអធិការវត្តថ្នោតជ្រុំដែលគង់ចាំព្រះវស្សាអស់ត្រីមាសទុកសម្រាប់ប្រើប្រាស់ទៅតាមតម្រូវការពុញកុសលទាំងនេះត្រូវបានឧទ្ទិសទៅតាមមគ្គផលរបស់ពុទ្ធបរិស័ទដែលបានបរិច្ចាគទោះតិចក្តីច្រើនក្តីព្រោះនេះគឺជាទឹកចិត្តសទ្ធាជ្រះថ្លាដែលកើតចេញពីសន្តានចិត្តដ៏សប្បុរសរបស់ពុទ្ធបរិស័ទលោកជំទាវម៉ែនសំអនក៏បានប្រគិនបច្ច័យផ្ទាល់ជូនដល់វត្តចំនួន3ក្នុងស្រុកស្វាយជ្រុំដែលក្នុងមួយវត្តទទួលបានថវិកា100,000រៀលព្រមទាំងបានធ្វើទានជូនដល់ដូនជីចាស់ប្រតិចារដែលមួយចំណែកជាការបរិច្ចាគនៅធនធានផ្ទាល់របស់លោកជំទាវចៅភិរុនដែលក្នុងម្នាក់ម្នាក់ទទួលបានកណាត់សមួយដុំស្ករសមួយកញ្ចប់ទឹកដោះគោមួយកំប៉ុងតែមួយកញ្ចប់និងថវិកាចំនួន5,000រៀលព្រះចៅអធិការនិងពុទ្ធបរិស័ទចំណុះជើងវត្តថ្នោតជ្រុំក្នុងស្រុកស្វាយជ្រុំខេត្តស្វាយរៀងបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការយកចិត្តទុកដាក់របស់លោកជំទាវម៉ែនសំអននៅក្នុងការជួយកសាងនូវសមិទ្ធផលក្នុងទីអារាមនេះសម្រាប់ទុកជូនពុទ្ធបរិស័ទគោរពបូជាតាមផ្លូវព្រះពុទ្ធសាសនាគួរបញ្ជាក់ផងដែរថាវត្តថ្នោតជ្រុំក្រោយថ្ងៃរំដោះ7មករាឆ្នាំ1979ត្រូវបានពួកប៉ុលពតបំផ្លិចបំផ្លាញខ្ទេចខ្ទីស្ទើរគ្មានសល់ហើយត្រូវបានកសាងឡើងវិញជាបណ្ដើរបណ្ដើរក្រោមការជួយឧបត្ថម្ភពីសំណាក់អាយ៉ដំចៅភិរុននិងលោកជំទាវនិងអាយ៉ដំមាសថងនិងលោកជំទាវរួមជាមួយពុទ្ធបរិស័ទជាច្រើនរូបទៀតកាលពីថ្ងៃទី29ខែតុលាឆ្នាំ1998អាយ៉ដំវិជ្ជបណ្ឌិតយឹមឆៃលីរដ្ឋលេខាធិការក្រសួងអភិវឌ្ឍជនបទនិងជាប្រធានក្រុមប្រឹក្សាអភិវឌ្ឍហ៊ុនសែនបានអញ្ជើញចុះទៅសម្ពោធផ្លូវលំមួយខ្សែដែលទើបនឹងសាងសង់ហើយជាស្ថាពរក្នុងស្រុកកំពតខេត្តកំពតអញ្ជើញអមដំណើរអាយ៉ដំរដ្ឋលេខាធិការក្នុងឱកាសនោះមានអាយ៉ដំសំបុត្រីអនុរដ្ឋលេខាធិការក្រសួងអភិវឌ្ឍជនបទលោកទួនសុផលប្រធានគ្រប់គ្រងគម្រោងថ្នាក់ជាតិលោកអូតសូការនិងអ្នកស្រី Fidel Leon តំណាងធនាគារអភិវឌ្ឍអាស៊ី ADB អញ្ជើញមកពីប្រទេសហ្វីលីពីនលោកមុតម៉ននាយកខុទ្ទកាល័យខេត្តតំណាងឲ្យអាយ៉ាដាំអភិបាលខេត្តកំពត
ដំណាងអង្គការ ILO មន្ត្រីជំនាញបច្ចេកទេសនៃក្រសួងនិងមន្ទីរអភិវឌ្ឍខេត្តកំពតទីប្រឹក្សាបច្ចេកទេសសម្រាប់គម្រោងការកែលម្អហេដ្ឋារចនាសម្ព័ន្ធជនបទលោកអភិបាលស្រុកលោកមេឃុំមេភូមិនិងព្រមទាំងបងប្អូនប្រជារាស្ត្រសិស្សានុសិស្សស្រុកកំពតបានចូលរួមយ៉ាងច្រើនកុះករផ្លូវលំកំពតភ្នំកូនសាត់នេះជាផ្លូវមួយមានតាំងពីយូរលង់ណាស់មកហើយដោយឆ្លងកាត់ជាច្រើនចំនួនមកផ្លូវនេះត្រូវបានខូចខាតអស់ស្ទើរតែទាំងស្រុងជាហេតុបង្កការលំបាកយ៉ាងខ្លាំងដល់ប្រជារាស្ត្រក្នុងតំបន់ក្នុងការធ្វើចរាចរទៅមកជាពិសេសក្នុងរដូវវស្សាក្រោមគំនិតដូចផ្ដាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីទី2នៃរាជរដ្ឋាភិបាលកម្ពុជានិងដើម្បីឆ្លើយតបតាមតម្រូវការរបស់ប្រជារាស្ត្រផ្លូវលំកំពតភ្នំកូនសាត់ត្រូវបានចាប់ផ្ដើមសាងសង់ជាថ្មីឡើងវិញចាប់ពីថ្ងៃទី21ខែមករាឆ្នាំ1998ក្រោមការជួយឧបត្ថម្ភពីគម្រោងអនុទានធនាគារអភិវឌ្ឍអាស៊ីដែលមានក្រសួងអភិវឌ្ឍជនបទជាអ្នកអនុវត្តផ្ទាល់និងការចូលរួមយ៉ាងផលផុសរបស់បងប្អូនប្រជារាស្ត្រក្នុងតំបន់ដោយផ្អែកលើគោលការណ៍កម្លាំងពលកម្មជាមូលដ្ឋានហើយបានបញ្ចប់នៅថ្ងៃទី20ខែសីហាឆ្នាំ1998ផ្លូវនេះមានប្រវែង 6,400 ម៉ែត្រខ្នងទទឹងប្រវែង 5 ម៉ែត្រក្រាលគ្រួសក្រហមកម្ពស់ 20 សង់ទីម៉ែត្រដែលមានចំណុចចាប់ផ្ដើមពីភូមិក្បាលរមាសដល់ភូមិកូនសាត់ដោយឆ្លងកាត់តាមឃុំចំនួន3គឺឃុំត្រពាំងព្រីងឃុំត្រពាំងសង្កែនិងឃុំកូនសាត់ឆ្លៀតក្នុងឱកាសនោះដែរអាយដាមរដ្ឋលេខាធិការបានមានមតិសំណេះសំណាលជាមួយបងប្អូនប្រជារាស្ត្រដោយបានពំនាំនៅពាក្យផ្ដាំផ្ញើសាក់សួរសុខទុក្ខពីសំណាក់សម្ដេចហ៊ុនសែនដែលជានិច្ចការសម្ដេចតែងតែយកចិត្តទុកដាក់និងគិតគូរដល់សុខទុក្ខដល់បងប្អូននៅតាមទីជនបទជាពិសេសលើវិស័យអភិវឌ្ឍជនបទគឺថាធ្វើយ៉ាងណាសម្ដេចកាត់បន្ថយជាបណ្ដាបណ្ដានៅភាពក្រីក្រនិងដើម្បីលើកស្ទួយជីវភាពរស់នៅរបស់បងប្អូនឲ្យកាន់តែប្រសើរឡើងជាលំដាប់បន្ទាប់មកឯកឧត្តមវេជ្ជបណ្ឌិតយឹមឆៃលីក៏បានអញ្ជើញទៅកាត់ខ្សែបូជានិមិត្តរូបតំណាងនៃការបើកឲ្យប្រើប្រាស់ផ្លូវលំកំពតភ្នំកូនសាត់ចាប់តាំងពីថ្ងៃនេះតទៅក្រោយពីបានទទួលប័ណ្ណបញ្ជាពីសំណាក់មេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងឯកឧត្តមហ៊ុនណេងអភិបាលខេត្តជាប្រធានគណៈបញ្ជាការឯកភាពខេត្តកំពង់ចាមនៅថ្ងៃទី27ខែតុលាឆ្នាំ1998នៅទីបញ្ជាការកងរាជអាវុធហត្ថខេត្តនិងស្នងការដ្ឋាននគរបាលខេត្តបានធ្វើកិច្ចសហប្រតិបត្តិការរួមគ្នាចុះពិនិត្យអាវុធជាតិផ្ទុះនៅក្នុងទីរួមខេត្តដើម្បីកាត់បន្ថយអំពើចោរកម្មនិងក្រុមអនាធិបតេយ្យដែលប្រើប្រាស់អាវុធខុសច្បាប់លោកវរៈសនីឯកវ៉ាសរិទ្ធមេបញ្ជាការកងរាជអាវុធហត្ថខេត្តនិងលោកវរៈសនីឯកសួនឈៀងលីស្នងការនគរបាលខេត្តបានបើកយុទ្ធនាការលើកនេះគឺចុះត្រួតពិនិត្យអាវុធនៅតាមដងផ្លូវសាធារណៈនៅក្នុងស្រុកកំពង់ចាមដើម្បីពិនិត្យអាវុធជាតិផ្ទុះនិងការស្លៀកពាក់ឯកសណ្ឋានកងកម្លាំងប្រដាប់អាវុធខុសច្បាប់ខុសនឹងប័ណ្ណបញ្ជាដូចជាស្លៀកខោប៉ារ៉ាពាក់អាវស៊ីវិលឬអាវនគរបាលខោស៊ីវិលហើយលោកមេបញ្ជាការក៏បានបញ្ជាក់ថាយុទ្ធនាការនេះដឹកនាំដោយលោកនាយការិយាល័យប្រតិបត្តិនៃកងរាជអាវុធហត្ថខេត្តដែលបានដឹកនាំអន្តរាគមន៍ចុះត្រួតពិនិត្យអាវុធដើម្បីការពារភាពសុខសាន្តរបស់ប្រជាពលរដ្ឋលោកមេបញ្ជាការកងរាជអាវុធហត្ថខេត្តបានផ្ដាំផ្ញើដល់កងរាជអាវុធហត្ថទាំងអស់នៅពេលចុះបំពេញតួនាទីត្រូវធ្វើត្រឹមតែប័ណ្ណបញ្ជារបស់ថ្នាក់លើមិនត្រូវធ្វើអ្វីឲ្យហួសពីតួនាទីរបស់ខ្លួនឡើយហើយត្រូវសុភាពរៀបសារចំពោះប្រជារាស្ត្រតែមើងម៉ាត់ចំពោះជនខិលខូចធ្វើយ៉ាងណាបង្ក្រាបឲ្យបានរាល់ប័ណ្ណល្មើសទាំងឡាយដែលអាចកើតមានឡើងនៅក្នុងភូមិសាស្ត្ររបស់ខ្លួនលោកហ៊ុនណាលីនប្រធានក្រុមប្រតិបត្តិការបានឲ្យដឹងថាការចុះឆែកឆេរអាវុធនេះគឺធ្វើរយៈពេល2ថ្ងៃជាប់គ្នាដោយបានដាក់កម្លាំងចំនួន5ចំណុចនៅកែងផ្លូវក្នុងទីរួមខេត្តដោយសហការល្អជាមួយនឹងកងកម្លាំងនគរបាលខេត្តហើយលទ្ធផលវិញយើងបានធ្វើការណែនាំដល់កងកម្លាំងប្រដាប់អាវុធមួយចំនួននៅក្នុងការប្រើប្រាស់ឯកសណ្ឋានខុសនឹងលក្ខណៈកងទ័ពនិងប៉ូលីសដែលជាហេតុនាំឲ្យមានការច្របូកច្របល់នៅក្នុងការប្រើប្រាស់សម្លៀកបំពាក់ហើយកម្លាំងនេះនឹងត្រូវចុះជាប្រចាំនៅក្នុងការយាមកាមឬចល័តការពារភូមិសាស្ត្រនៅពេលយប់ដើម្បីធ្វើឲ្យប្រជាពលរដ្ឋមានភាពកក់ក្ដៅក្នុងការរស់នៅពិធីដង្ហែអង្គកឋិនទានឆ្ពោះទៅកាន់វត្តស្រែឃុំស្រែស្រុកព្រៃវែងខេត្តព្រៃវែងត្រូវបានប្រព្រឹត្តធ្វើឡើងនាថ្ងៃទី31ខែតុលាឆ្នាំ1998ក្រោមការផ្ដួចផ្ដើមពីសំណាក់លោកស៊ិនម៉ូលីហៅគ្រូក្មេងកញ្ចក់ទឹប
និងភរិយាព្រមទាំងពុទ្ធបរិស័ទរាជធានីភ្នំពេញនិងគណៈកម្មការអាចារ្យឧបាសកឧបាសិកាចំណុះជើងវត្តស្រែទាំងមូលសម្ដៅរួមគ្នាចូលជាបច្ច័យសម្រាប់កសាងសមិទ្ធផលនានាក្នុងវត្តដែលកំពុងជួបការលំបាកខ្វះខាតស្ទើរគ្មានសល់លោកសិនម៉ូលីបានគូបញ្ជាក់ថាទោះបីជាការចូលរួមភិកតានជាបច្ច័យនិងទេវវត្ថុនានាពីសំណាក់សប្បុរសជនជាពុទ្ធបរិស័ទនៅមានកម្រិតសម្រាប់បំពេញបន្ថែមក្នុងការកសាងតម្រូវតាមសេចក្តីត្រូវការរបស់អារាមទាំងមូលក៏ពិតមែនតែសម្រាប់ពេលនេះគឺជាកុសលដ៏ជ្រះថ្លារបស់ពុទ្ធបរិស័ទយើងក្នុងការចូលរួមចំណែកយ៉ាងធំធេងសម្រាប់សង្គមទាំងផ្នែកពុទ្ធិចក្រនិងអាណាចក្រនោះជាទីបញ្ចប់បន្ទាប់ពីពិធីដង្ហែប្រតិសិនជំនវិញព្រះវិហារនិងប្រគេនទេយ្យទានដល់ព្រះសង្ឃរួចមកលោកសិនម៉ូលីបានសម្ដែងទឹកចិត្តរីករាយថ្លែងអំណរគុណចំពោះឧបាសកឧបាសិកាចំណុះជើងវត្តទាំងអស់ដែលបានផ្ដើមប្រពៃពិធីនេះឡើងប្រយោជន៍នៃការកសាងនិងលើកតម្កើងវិស័យព្រះពុទ្ធសាសនានេះយើងឲ្យបានគង់វង្សនិងជាទីគោរពសក្ការៈនៃពុទ្ធបរិស័ទយើងទូទៅនៅព្រឹកថ្ងៃទី30ខែតុលាឆ្នាំ1998នៅគណៈឋានរបស់លោកប៉ាល់រ៉េននិងភរិយាព្រមទាំងបុត្របានផ្ដើមធ្វើបុណ្យកឋិនទានមួយដង្ហែទៅកាន់វត្តមង្គលបុរីហៅវត្តមឡុងស្ថិតនៅក្នុងឃុំមួងរាវស្រុកត្បូងឃ្មុំខេត្តកំពង់ចាមដើម្បីបំពេញទៅតាមសំណុំពររបស់ព្រះចៅអធិការវត្តមួងនិងគណៈកម្មការចំណុះជើងវត្តដែលបានសុំឲ្យលោកហែកឋិនទានចូលដើម្បីប្រមូលបច្ច័យសាងសង់សមិទ្ធផលផ្សេងៗនៅក្នុងវត្តដូចជារបងនិងសមិទ្ធផលនានាជាច្រើនទៀតលោកប៉ាល់រ៉េនក៏បាននាំយកអំណោយជាសុភីចំនួន700ប៊ិចចំនួន700ក្រមាចំនួន500សម្រាប់លោកយាយលោកតាប្រាក់ឧបត្ថម្ភចំពោះគ្រូចំនួន150,000រៀលសម្រាប់សិស្សចំនួន350,000រៀលមេឃុំនិងភូមិចំនួន300,000រៀលនិងប្រាក់ចំណូលពីកឋិនទាននិងប្រាក់របស់លោកផ្ទាល់សម្រាប់ប្រគិនប្រសង់ការកសាងសមិទ្ធផលនៅក្នុងវត្តចំនួន250,000រៀលជួយដល់សាលាបឋមសិក្សាព្រៃកោះចំនួន10,000រៀលផងដែរលោកក៏បានសំណេះសំណាលជាមួយប្រជាពលរដ្ឋដែលក្នុងនោះលោកសុំឲ្យប្រជាពលរដ្ឋយើងរួបរួមគ្នាសាមគ្គីឲ្យបានល្អដោយមិនត្រូវប្រកាន់អំពីនិន្នាការឬសាសនាអ្វីឡើយហើយចូលរួមនៅក្នុងពិធីបុណ្យនេះមានលោកអភិបាលអភិបាលរងស្រុកត្បូងឃ្មុំនិងមន្ត្រីរាជការនៅក្នុងការិយាល័យរុក្ខាប្រមាញ់ទាំងអស់និងប្រជាពលរដ្ឋនៅក្នុងឃុំមួងរាវទាំងអស់បានចូលរួមយ៉ាងច្រើនកុះកកក្រោយពីពិធីចែកអំណោយនិងដង្ហែកឋិនជុំវិញព្រះវិហារព្រមទាំងការប្រគេនចតុបច្ច័យចំពោះព្រះសង្ឃជាកិច្ចបង្ហើយបុណ្យជើងតាមព្រះរាជក្រឹត្យចុះថ្ងៃទី1ខែវិច្ឆិកាឆ្នាំ1993និងជើងតាមគោលការណ៍7ចំណុចរបស់រដ្ឋាភិបាលដែលបានដាក់ចុះអគ្គនាយកដ្ឋាននគរបាលជាតិសហការជាមួយក្រសួងបរិស្ថានបានបញ្ជូនគណៈប្រតិភូមួយក្រុមដែលដឹកនាំដោយលោកឧត្តមស្នេហ៍ត្រីថនអ៊ីមតំណាងឲ្យអគ្គនាយកនគរបាលជាតិនិងលោកស៊ូសវុតតំណាងឲ្យក្រសួងបរិស្ថាននិងសហការីជាច្រើនរូបបានអញ្ជើញចុះត្រួតពិនិត្យបទល្មើសកាប់បំផ្លាញព្រៃឈើក្នុងតំបន់ឧទ្យានជាតិព្រះមុនីវង្សបូកគោស្ថិតក្នុងខេត្តកំពតនាថ្ងៃទី28ខែតុលាឆ្នាំ1998រួមដំណើរក្នុងឱកាសនោះដែរមានបណ្ដាញអ្នកសារព័ត៌មានជាច្រើនរូបរួមមានវិទ្យុនិងទូរទស្សន៍ BBC និងធនាគារពិភពលោក WB គណៈប្រតិភូបានអញ្ជើញចុះទៅពិនិត្យការកាប់បំផ្លាញព្រៃឈើក្នុងឧទ្យានជាតិដើម្បីយកដីធ្វើចំការនិងជាកម្មសិទ្ធិផ្ទាល់ខ្លួនរបស់ជនល្មើសទីតាំងដែលបានបំផ្លាញមានសភាពធ្ងន់ធ្ងរគឺក្នុងតំបន់បង្គោលគីឡូម៉ែត្រលេខ5លេខ7លេខ10និងលេខ20ដែលជនល្មើសបានកាប់បំផ្លាញនិងដុតព្រៃធម្មជាតិទាំងនេះដោយម្នាក់ៗបានកាប់បំផ្លាញព្រៃធម្មជាតិពី5ទៅ10ហិកតាតាមស្ថិតិសរុបជាក់ស្ដែងនៃការត្រួតពិនិត្យទាំងសងខាងផ្លូវឡើងទៅលើឧទ្យានជាតិមានចំនួនប្រមាណជាង200ហិកតាដែលបានបំផ្លាញនិងសរុបចំនួនទាំងអស់ជុំវិញឧទ្យានជាតិមានចំនួន500ហិកតាដែលជាតួលេខគួរឲ្យព្រួយបារម្ភចំពោះការខូចខាតឧទ្យានជាតិនៅល្ងាចថ្ងៃដដែលគណៈប្រតិភូបានបើកកិច្ចប្រជុំមួយនៅសាលប្រជុំស្នងការនគរបាលខេត្តកំពតដើម្បីបំពាក់ចំហដល់មន្ត្រីនគរបាលជាតិជួយការពារនិងទប់ស្កាត់រាល់ការកាប់បំផ្លាញព្រៃធម្មជាតិក្នុងឧទ្យានជាតិព្រះមុនីវង្សបុកគោដែលជាសម្បត្តិរបស់ជាតិគូបញ្ជាក់ថាទិសដៅរួមរបស់ក្រសួងបរិស្ថាននិងអគ្គនាយកដ្ឋាននគរបាលជាតិគឺដើម្បីការពារនិងថែរក្សាឧទ្យានជាតិព្រះមុនីវង្សបុកគោឲ្យបានគង់វង្សទៅអនាគតសម្រាប់អ្នកជំនាន់ក្រោយធ្វើការសិក្សាស្រាវជ្រាវនិងដើម្បីប្រែក្លាយទៅជាតំបន់ទេសចរណ៍ធម្មជាតិ
ភ្ជាប់ជាមួយទឹកដៅនេះប្រសិនបើការបំផ្លិចបំផ្លាញព្រៃធម្មជាតិនេះមានលក្ខណៈធ្ងន់ធ្ងរក្រសួងបរិស្ថាននិងអគ្គនាយកដ្ឋាននគរបាលជាតិរួមនឹងក្រសួងពាក់ព័ន្ធនឹងធ្វើសំណុំបែបបទដាក់បញ្ជូនទៅតុលាការជាបន្ទាន់ចំពោះជនល្មើសណាដែលបានពាក់